ចុះខ្ញុំវិញព្រះអង្គម្ចាស់យើងមានសុវត្ថិភាពហើយព្រះអង្គម្ចាស់ប្អូន7យើងនៅមានពណ៌ផ្សេង5លានអ្នកទៀតយើងមានសុវត្ថិភាពហើយចាប់គាត់ត្រឡប់ទៅរាជធានីវិញប្រគល់ឲ្យព្រះបិតាដោះស្រាយព្រះអង្គយើងមានសុវត្ថិភាពហើយយើងមានសុវត្ថិភាពហើយយើងមានសុវត្ថិភាពពិតមែនហើយអ្នកនាំពណ៌ត្រឡប់ទៅជំរំសិនទៅព្រះអង្គព្រះរាជបញ្ជារបស់ព្រះមហាក្សត្រព្រះអង្គម្ចាស់រាជពិជាតិគ្រប់គ្រងរដ្ឋការពារទ័ពបានប្រើប្រាស់កម្លាំងយោធាដោយគ្មានការអនុញ្ញាតជាទោសដែលមិនអាចលើកលែងបានចាប់ពីថ្ងៃនេះទៅប្រសិនបើមិនមែនជាអ្វីដែលអ្នកចង់បានទេនោះអ្នកនឹងក្លាយជាមនុស្សសាមញ្ញនេះជាព្រះរាជបញ្ជាសង្គ្រាមបានបញ្ចប់ហើយតាមខ្ញុំត្រឡប់ទៅរាជធានីទៅធ្វើជាព្រះមហេសីរបស់ខ្ញុំតើព្រះមហេសីនៅក្នុងសៀវភៅនោះគឺជារូបខ្ញុំមែនទេបើខ្ញុំចាក់ចេញពីភោជនីយដ្ឋាននេះតើខ្ញុំនឹងគ្មានផ្លូវត្រឡប់ទៅសម័យទំនើបវិញមែនទេចុះបែបនេះមិនមែនមានន័យថាខ្ញុំត្រូវចាក់ចេញពីស្រុកកំណើតខ្ញុំទេឬចាប់ពីពេលនេះទៅវាំងគឺជាផ្ទះរបស់អ្នកប៉ុន្តែនៅស្រុកកំណើតរបស់ខ្ញុំមានកុំព្យូទ័រមានទូទឹកកកមានម៉ាស៊ីនត្រជាក់ហើយក៏មានមន្ទីរពេទ្យសម្រាប់ព្យាបាលជំងឺដែរទោះបីជាខ្ញុំមិនយល់ពីអ្វីដែលអ្នកនិយាយម៉ាស៊ីនត្រជាក់កុំព្យូទ័រទូទឹកកកប៉ុន្តែខ្ញុំដឹងថាប្រសិនបើអ្នកទៅជាមួយខ្ញុំនឹងជួយអ្នកគ្រប់យ៉ាងប្រសិនបើអ្នកត្រឡប់ទៅផ្ទះជាមួយខ្ញុំនឹងធានាថាអ្នកនឹងមិនមានទុក្ខកង្វល់ពេញមួយជីវិតហើយការពារអ្នកឲ្យមានសុវត្ថិភាពនៅក្នុងសម័យកាលដ៏វឹកវរនេះត្រូវតែចេះការពារខ្លួនឯងយល់ទេហេតុអ្វីបានជាអ្នករងរបួសទៀតហើយទៅជំរុំជាមួយខ្ញុំលើកនេះខ្ញុំនឹងលាបថ្នាំឲ្យអ្នកហេតុអ្វីត្រូវនៅជាប់នឹងភោជនីយដ្ឋាននេះម្លេះវាគ្រាន់តែជាអ្វីដែលវាជាខ្ញុំខ្លាចថាបើភោជនីយដ្ឋាននេះបាត់បង់ទៅខ្ញុំនឹងមិនអាចជួបអ្នកបានទៀតឡើយមើលផ្កាដែលរីកនៅរដូវផ្ការីកនោះចុះភ្លៀងធ្លាក់យ៉ាងសន្ធឹកតែចង្វាក់បេះដូងនៃពេលវេលាគឺជារង្វង់នៃជីវិតមើលផ្លូវនោះចុះទីបំផុតនឹងមានវាសនាដែលមិនអាចទាយទុកបានមើលពិភពលោកផ្លាស់ប្ដូរប្រាមួយជីវិតដើម្បីកុំឲ្យខកបំណងចំពោះគ្នាអតីតព្រះមហាក្សត្របានប្រគល់លិខិតជូនគាត់ទទួលអាណត្តិពីស្ថានសួគ៌ខ្ញុំសូមប្រគល់ទឹកដីនេះឲ្យដើម្បីឲ្យពិភពលោកមានសន្តិភាព